សូមជូនកំណាបបតកតេស្មូតបែបពុទ្ធបាទ5ឋានរហងទុងសពលញាណចិត្តចូលនៅពីនត្រង់មានមេតាករណាសាយសពគន្ធពអសុរាគ្រុតនាងអើយទេវតាសត្វមនុស្សប្រហុងស្រីត្រង់ប្រោះប្រទាលព្រះបាទ5ឋានទុកឲ្យវន្ទីប្រសាទមួយក្នុងចោមចុងគិរីសុងវណ្ណៃមិលីជាទីកំណត់ព្រះបាទសួស្តីមួយនៅបរិយយោនកាំងស្រេចស្រាប់អ្នកណោក៏ស្រុកយកទុកសំរាប់រកគ្រឿងអើយប្រដាប់ធ្វើពុទ្ធបូជាប្រាសាទសោភៀងអើយមួយទឹកនៅទីស្ទឹងនំមាំងទីព្រះអង្គជន់ទុកលើភូមិពោះសទ្ធីទុកអើយយីមច្ឆាគ្រួញក្រាបអង្គពីវនព្រះត្រៃលោកនិតណាស្នាមព្រះបាទ5ឋានសោភ័ណ្ឌតំណាងព្រះអង្គឲ្យគង់5000វោសាងអើយគ្រប់គ្រាន់ទេពស្ដេចនុបពីអោះយើងខ្ញុំអើយអភពពេកពុំ
ទាន់ព្រះទ្រង់ញៀនទាន់តែសាសនាបាទា5ឋាននុងសោតនៃពំបានទៅទៀតអោយយល់សូមគ្រួញក្រាបថ្វាយអើយបង្គំពីឆ្ងាយតម្រង់ឈ្មោះដល់ព្រះបាទ5ឋានកល្យាណិញមុលសូមមានណៃមង្គលដែលជាងជោគជ័យសូមឈ្នះលោភងើយទូសោមោហឧបទ្រពចង់រៃទាំងគ្រោះថ្នាំងសោកទាំងរោគពីភ័យសូមសុខងាយសួស្តីរៀងរៀបទៅអូ